ចាលោកអ្នកនាងជាទីមេត្រីយើងមិនទាន់ទៅណាឆ្ងាយពីព័ត៌មានតាក់ទងនឹងការបោះបង្គោលព្រំដែនរវាងកម្ពុជានិងវៀតណាមនៅឡើយទេចាពលរដ្ឋមួយចំនួនមិនពេញចិត្តចំពោះការអនុម័តសេចក្តីព្រាងច្បាប់ស្តីពីពិធីសាខាន់សីមានឹងការបោះបង្គោលព្រំដែនគោករវាងកម្ពុជាវៀតណាមនោះទេដោយពួកគេយល់ថាគឺជាឯកសារដែលធ្វើឲ្យខ្មែរបាត់បង់ទឹកដីតាមព្រំដែននិងខាតផលប្រយោជន៍ជាតិក៏ប៉ុន្តែចំពោះអ្នកដែលគ្រប់គ្រងគណៈបកកណ្ដាលអំណាចវិញថាពួកគាត់ពេញចិត្តនឹងគ្រប់គ្រងចំពោះសេចក្តីព្រាងច្បាប់នេះចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកវ៉ែនសមេតអំពីរឿងនេះក្រមយុវជននិងមន្ត្រីគណៈបកនយោបាយថ្កល់ទោសក្រុមតំណាងរាស្ត្ររដ្ឋសភាឯកបកដែលបានអនុម័តលើសេចក្តីព្រាងច្បាប់ស្តីពីពិធីសាខាន់សីមានេះយុវតីគ្រប់គ្រងគណៈបកសង្គ្រោះជាតិម្នាក់កំពុងភៀសខ្លួននៅប្រទេសម៉ាឡេស៊ីគឺកញ្ញាសៅឧសភាមើលឃើញថាការអនុម័តសេចក្តីព្រាងច្បាប់ស្តីពីពិធីសានិងការបោះបង្គោលព្រំដែនគោក 84% នោះថាធ្វើឡើងក្នុងស្ថានភាពបង្ក្រាបធ្ងន់ធ្ងរទៅលើអ្នកខ្លំមើលបញ្ហាព្រំដែននិងអ្នកដែលហ៊ាននិយាយរិះគន់អំពីរឿងនេះយុវតីរូបនេះទាមទារឲ្យដោះលែងអ្នកខ្លំមើលព្រំដែនពីពន្ធនាគារវិញទាំងអស់ហើយអនុញ្ញាតឲ្យអ្នកខ្លំមើលព្រំដែនទាំងអស់បានចូលរួមសកម្មភាពដោយសេរីទើបមិនធ្វើឲ្យខាតប្រយោជន៍ខ្មែរសារដែលគាត់ទើបតែអនុម័តហ្នឹងគឺខ្ញុំគិតថាវាជារឿងមួយដែលធ្វើឲ្យខាតទៅលើប្រយោជន៍ពលរដ្ឋខ្មែរទៀតឯងពីពួកអីថ្ងៃនេះគាត់កាត់ឲ្យគេជារឿងមួយដែលធម្មតាប៉ុន្តែថ្ងៃក្រោយគឺគាត់នឹងឲ្យគេពេញសិទ្ធដោយករណីដែលគាត់ហ្នឹងឲ្យជន់បន្តោបវេយយួនទាំងអស់ហ្នឹងពេញសិទ្ធដោយសពថ្ងៃចឹងអញ្ចឹងសម្រាប់ខ្ញុំជាយុវជនខ្ញុំគិតថាអតវើទាំងអស់ហ្នឹងវាមានតែធ្វើឲ្យខាតបង់ទៅដល់ប្រយោជន៍ពលរដ្ឋខ្មែរហើយមានតែធ្វើឲ្យខ្មែរហ្នឹងគាត់លំបាកទៅថ្ងៃក្រោយទៀតប៉ុន្តែអ្នកគ្រប់គ្រងគណៈបកកណ្ដាលអំណាចថាពួកគាត់ពេញចិត្តចំពោះការអនុម័តឯកសារព្រំដែនកម្ពុជាវៀតណាមនេះហើយជឿជាក់លើរដ្ឋាភិបាលនិងរដ្ឋសភាក្នុងការអនុម័តច្បាប់ស្តីពីពិធីសារនិងការបោះបង្គោលព្រំដែនគោក 84% យុវជននិងជាសមាជិកក្រុមប្រឹក្សាខណ្ឌជ្រោយចង្វាលោកជួនប៊ុនរឿនយល់ថាការចោទប្រកាន់នានាពាក់ព័ន្ធនឹងបញ្ហាព្រំដែនឬការបាត់បង់ទឹកដីជាដើមសុទ្ធតែជារឿងនយោបាយច្រើនជាងព្រោះលោកជឿជាក់ថារដ្ឋាភិបាលនិងសហគមន៍អន្តរជាតិមិនបណ្ដោយឲ្យមានការឈ្លានពានឬការរំលោភបំពានព្រំដែនគ្នាឡើយលោកយល់ថាការអនុម័តច្បាប់ដើម្បីទទួលស្គាល់ឯកសារព្រំដែនធ្វើឲ្យបញ្ចប់ភាពកេងចំណេញនយោបាយនិងមានព្រំដែនត្រឹមត្រូវសម្រាប់កូនខ្មែរចំនួនក្រោយខ្មែរស្ទើរគ្រប់ចំនួនហើយតែងតែយកបញ្ហាព្រំដែននេះធ្វើជាលេសហោហោនាំឲ្យមានការបែកបាក់គ្នាណាបាទខ្ញុំជឿថាបញ្ហាព្រំដែនដូចជាការបាត់ការអីនេះវាគ្រាន់តែជាលេសមួយដូចខ្ញុំនិយាយអញ្ចឹងខ្ញុំចង់ឲ្យបញ្ចប់ដើម្បីកុំឲ្យមានលេសហ្នឹងបន្តទៀតខ្ញុំជឿថាពិភពលោកគេមិនល្ងង់ជាពួកយើងប្រហែលទេគេដឹងច្បាស់គេចេះធ្វើការគេមានផែនទីគេមានច្បាប់គេត្រឹមត្រូវអស់ហើយប្រធានគណៈកម្មការប្រតិបត្តិគណៈបកសង្គ្រោះជាតិខេត្តស្វាយរៀងនិងជាអ្នកខ្លំមើលព្រំដែននៅខេត្តស្វាយរៀងលោកម៉ៅវិបុលសង្កេតឃើញថាខ្លឹមសារច្បាប់តាក់ទងនឹងព្រំដែនទាំងឡាយគ្មានឥទ្ធិពលធ្វើឲ្យវៀតណាមបញ្ឈប់សកម្មភាពរំលោភបំពានដីស្រែរបស់ពលរដ្ឋខ្មែរនៅតាមព្រំដែនបានឡើយហើយសេចក្តីព្រាងច្បាប់ថ្មីដែលរដ្ឋសភាទើបអនុម័តនេះក៏ដូចគ្នាដែរមន្ត្រីបកប្រឆាំងកំពុងភៀសខ្លួននៅប្រទេសថៃនិងមានដីការតាមចាប់ខ្លួនចំនួន9ដីការរូបនេះយល់ថាមានតែការរួបរមសាមគ្គីរបស់ពលរដ្ឋខ្មែរនឹងមានការជួយជ្រោមជ្រែងពីអន្តរជាតិតាមខ្លឹមសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23ដុល្លារទើបអាចការពារព្រំដែនខ្មែរឲ្យស្ថិតស្ថេរបានឯច្បាប់ព្រំដែនទាំងឡាយផ្សេងទៀតលោកអះអាងថារបបក្រុងភ្នំពេញធ្វើឡើងក្រោមឥទ្ធិពលរបស់វៀតណាមខ្ញុំមិនជឿលើរដ្ឋាភិបាលដែលដឹកនាំដោយលោកហ៊ុនសែនទេព្រោះលោកហ៊ុនសែនបំរើបរទេសហើយទឹកដីសពថ្ងៃដែលពលរដ្ឋរងគ្រោះនោះគាត់ថែមទាំងត្អូញត្អែថែមទាំងយំសោកបោកខ្លួនថាលើនេះគាត់ឡើងហ៊ានយំឡើងហ៊ានអីទេដោយសារអស់ទឹកដីនឹងយំហើយព្រោះទឹកដីត្រូវបាត់បង់ទៅគេយកហើយនឹងឲ្យដូនតារបស់គាត់ដែលជាសាក់ស្បៃរស់យួនទៅបោះចង់តាក៏បានដែរក្រុមលោកហ៊ុនសែនអត់មាត់អត់កតទេហើយមួយទៀតគឺហ៊ុនសែនជាអ្នកបំរើយួនបន្តទៅយួនអញ្ចឹងมันអាចដោះស្រាយចេញមានតែអន្តរជាតិហើយនឹងពលរដ្ឋខ្មែរទេដែលអាចស្រាយបញ្ហាទាំងនេះបាទចំណែកពលរដ្ឋរស់នៅក្នុងប្រទេសកម្ពុជានិងអ្នករស់នៅតាមព្រំដែនកម្ពុជាវៀតណាមខ្លះមិនហ៊ានបញ្ចេញមតិរឿងព្រំដែនឬច្បាប់តាក់ទងនឹងរឿងព្រំដែននោះឡើយព្រោះពួកគេបារម្ភពីការគំរាមកំហែងការបំផិតបំភ័យការបង្ក្រាបការធ្វើបាបការចាប់ដាក់ពន្ធនាគារដោយអ្នកខ្លំមើលព្រំដែនផ្សេងទៀតដែរពលរដ្ឋម្នាក់រស់នៅខេត្តស្ទឹងត្រែងលោកឋានវ៉ុនប្រាប់ថាបញ្ហាព្រំដែននិងច្បាប់តាក់ទងនឹងព្រំដែនរដ្ឋាភិបាលហាក់មិនសូវបង្ហាញជាចំហទេម្ល៉ោះហើយ
លោកមិនហ៊ានបញ្ចេញមតិឡើយរឿងព្រំដែនខ្ញុំមិនអាចនិយាយបានទេព្រោះខ្ញុំឥឡូវនេះកំពុងជិតចោតគេខ្លាំងណាចំណែកប្រធានគណៈបកបំណងពលរដ្ឋលោកឥតសរុំសង្កេតឃើញថារដ្ឋាភិបាលហាក់មិនបានបង្ហាញឯកសារព្រំដែនជាសាធារណៈឲ្យបានជាក់លាក់មែននឹងតែងតែចាប់ខ្លួនអ្នកខ្លំមើលព្រំដែនជាបន្តបន្ទាប់បណ្ដាលឲ្យពលរដ្ឋរងការផិតភ័យពេលបញ្ចេញមតិរឿងព្រំដែនលោកយល់ថាការអនុម័តសេចក្តីព្រៀងច្បាប់ស្តីពីពិធីសារនឹងការបោះបង្គោលព្រំដែនគោករួចរាល់ចំនួន 84% នេះគឺទាំងរដ្ឋាភិបាលនិងរដ្ឋសភាមិនបានផ្សព្វផ្សាយខ្លឹមសារច្បាប់នេះឲ្យបានទូលំទូលាយប៉ុន្មានទេប្រធានគណៈបកនយោបាយរូបនេះចង់ឲ្យអាជ្ញាធរបង្ហាញនិងពន្យល់ឯកសារពាក់ព័ន្ធរឿងព្រំដែនទាំងអស់ដល់ពលរដ្ឋឲ្យបានទូលំទូលាយព្រោះបញ្ហាទឹកដីជារឿងរបស់ពលរដ្ឋខ្មែរជាម្ចាស់ប្រទេសទាំងអស់គ្នាលោកឥតសរុំក៏ទាមទារឲ្យរដ្ឋាភិបាលដោះលែងអ្នកខ្លំមើលព្រំដែនវិញហើយបញ្ឈប់ការចាប់ចងធ្វើបាបអ្នកខ្លំមើលព្រំដែនទាំងអស់ព្រោះបញ្ហាទឹកដីជាការទទួលខុសត្រូវរបស់ប្រជាពលរដ្ឋខ្មែរទាំងអស់មិនមែនជារបស់អ្នកនយោបាយបកណាមួយក្រុមណាមួយទេព្រោះទឹកដីវាបន្តនៅមានជានិរន្តរភាពដល់ប្រទេសជាតិរបស់យើងដល់ជនរួមជាតិរបស់យើងនិយាយទៅពូជសាសន៍ខ្មែរបន្តទៀតនៅលើទឹកដីហ្នឹងអញ្ចឹងទាមទារឲ្យមានការចូលរួមរបស់ខ្មែរទាំងអស់ខ្មែរអ្នកនយោបាយខ្មែរមិនមែនអ្នកនយោបាយជាពិសេសស្ថាប័នរដ្ឋាភិបាលហ្នឹងដែលជាស្ថាប័នតំណាងជាពលរដ្ឋហ្នឹងត្រូវតែបង្ហាញឬក៏ផ្សព្វផ្សាយនៅព័ត៌មានឲ្យច្បាស់លាស់ដល់ប្រជាពលរដ្ឋខ្មែរថាទឹកដីរបស់ខ្មែរនៅពេលបច្ចុប្បន្ននេះវាអត់មានការបាត់បង់ដោយផ្អែកលើមូលដ្ឋានបច្ចេកទេសក្នុងការវាស់វែងឬក៏គណៈកម្មការព្រំដែនឲ្យបានត្រឹមត្រូវឲ្យវាបានទូលំទូលាយកុំឲ្យធ្វើឲ្យមានការសង្ស័យរីឯក្រុមអ្នកខ្លំមើលព្រំដែនកម្ពុជាមានមូលដ្ឋាននៅក្រៅប្រទេសវិញបន្តចោទថារដ្ឋសភាឯកបកបានអនុម័តសេចក្តីព្រៀងច្បាប់ស្តីពីពិធីសារខណ្ឌសីមានិងឯកសារបោះបង្គោលព្រំដែនគោក 84% នេះគឺធ្វើឡើងតាមការបង្គាប់របស់វៀតណាមដើម្បីឲ្យការឈ្លានពានដីខ្មែរនៅតាមព្រំដែនក្លាយជាសកម្មភាពស្របច្បាប់តែយ៉ាងណាភាគីរដ្ឋាភិបាលបដិសេធការចោទប្រកាន់នេះនិងហៅការចោទនេះថាជាសកម្មភាពញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរនៅតាមព្រំដែនខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរី